ច atrotiasnikachon បាននាយអំពីវិស័យសុខាភិបាលវិញម្ដងដើម្បីឲ្យកាន់តែប្រសាឡើងបន្ថែមទៀតនៅគុណភាពសេវាកម្មនៅតាមបណ្ដា clinic ឯកជននានានៅក្នុងប្រទេសកម្ពុជាក្រុមអ្នកបម្រើការងារនៅក្នុង clinic ឯកជនជាកលិនិនុបថាកលិនិនុបថាយិកាជាវិជ្ជបណ្ឌិតនិងជាបុគ្គលិកខាងផ្នែកសុខាភិបាលប្រមាណជា100នាក់បានចូលរួមវគ្គសិក្សាពិសេសថ្ងៃពីការបង្កើនគុណភាពសុខាភិបាលរបស់បុគ្គលិក clinic ឯកជនដែលធ្វើឡើងរយៈពេល1ថ្ងៃនាថ្ងៃទី10 3ខែកុម្ភៈឆ្នាំ2023នៅរាជបណ្ឌិតសភាកម្ពុជាក្រោមកិច្ចរៀបចំដោយសាក្រេសបណ្ឌិតមណ្ឌលផ្នែកអាជីវកម្ម Home Education វគ្គបណ្ឌិតម្ដងផ្ដាល់ដោយធម្មទានីចាស់ច័ន្ទសរិយទីប្រឹក្សាចំណខ្ពស់ Home Education និងជាអតីតអនុប្រធាននយោបាយប្រតិបត្តិ កតីកណៈប្រធាននាយកប្រតិបត្តិអភិបាលកិច្ចធីនីគាអេស៊ីលីដា PLC និងលោកស្រូរទ្ធីគ្រូបណ្ដំបណ្ដាលផ្នែកទីចរនិងបដិសនធារកិច្ចក៏ជាគ្រូបណ្ដំបណ្ដាលអាស៊ានផ្នែកសនថាគានិងភោជនីយដ្ឋាន ធម្មទានាជាកំអឿនស្ថាបនិកនឹងអកញ្ញយោសាគ្រីហមអ៊ូខេសិនគឺបានលើកឡើងថាកម្មវិធីនេះសិក្សានេះគឺធ្វើឡើងនៅក្នុងកោបំណងចែករំលែកនៅចំណេះដឹងបំនិននិងបបិសោធន៍ក៏ដោយជាការស្គាល់អំពីរបៀបឬបែបផែននៃការផ្ដល់សេវាកម្មរបស់បុគ្គលិក clinic ស្ថាប័នឯកជនដើម្បីធានាថាអ្នកជំនាញនឹងទទួលបាននៃការថែទាំដោយយកចិត្តទុកដាក់យ៉ាងម៉ត់ចត់និងគុណមុតបន្ថែមទៀត ខ្ញុំគាត់ថាគឺជាចំណុចចាប់ផ្ដើមដល់ល្អមួយដោយសារតែ home location គឺជាកន្លែងដែលធ្វើឲ្យគាត់មានអារម្មណ៍ថាកក់ក្ដៅគឺជាកន្លែងមួយដែលធ្វើឲ្យគាត់មានការទុកចិត្តបាទអញ្ចឹងអឺដំណើរទៅមុខទៀតបាទតាមពិតមិនមែនតែមួយវគ្វាដោះស្រាយបញ្ហាបានទេគឺយើងនឹងបន្តដើម្បីនៅជាមួយពួកគាត់ដើម្បីធ្វើឲ្យ ដែលសេវាកម្មបាទសេវាកម្មនៅសុកយើងហ្នឹងគឺបានកាន់តែល្អប្រសើរឡើងបាទអញ្ចឹងខ្ញុំក៏សូមថ្លែងညំណរគុណទៅដល់បងប្អូនដែលជាម្ចាស់អាជីវកម្មជាពិសេសម្ចាស់ clinic បាទដែលបានប្រឹងប្រែងអភិវឌ្ឍជីវកម្មរបស់ខ្លួនតាមការយកចិត្តទុកដាក់បរិបដាលបាទបុគ្គលិក មានទាំងបុគ្គលិកដែលគាត់ជាគិលានុបដ្ឋាគិលានប្រចាំការបុគ្គលិកដែលគាត់គឺជាលោកគ្រូប្អូនជំនាញបុគ្គលិកទាំងពីរគេហៅអ្នកតុលភ្នៅឬក៏បុគ្គលិកដែលគាត់ជាសន្តសុខឡើងបាទខ្ញុំគាត់ថាខ្ញុំមានសង្កឹមជឿជាក់ថាបន្ទាប់ពីចប់វគ្គនេះទៅគឺសេវាកម្មនៅក្នុងតាមមន្ទីរពេទ្យនឹងមានការយកចិត្តទុកដាក់ជាមុនឲ្យបងប្អូនដែលជាសាធារណជនបាទនឹងទទួលបាននៅសេវាកម្មដែលល្អប្រសើរជាងនេះ ហើយទៅអនាគតយើងនឹងប្រហែលជាមិនចាញ់ប្រទេសដែលនៅចិត្តខាងឯងប្រហ៎ខ្ញុំជឿថាជួងបានពន្លឺហើយបាទហើយរាជរដ្ឋាភិបាលលោកក៏បានយកចិត្តទុកដាក់នៅក្នុងការបង្កកលក្ខណៈងាយស្រួលបាទទៅដល់គ្រប់ខាង clinic ហើយប្រទេសយើងក៏មានសន្ធិភាពហើយសុកយើងបន្ទាប់ពី covid ទៅក៏យើងនៅថាតុបតុលបានបាទរដ្ឋាភិបាលក៏តុបតុលបាននេះគឺជាពេលវេលាដ៏ល្អបំផុតដែលយើងទាំងអស់គ្នាអាចនាំគ្នាអភិវឌ្ឍសមត្ថភាពទាំងអស់គ្នា លោកកំអឿនបានបញ្ជាក់ដែរថាសកម្មភាពបណ្ដំបណ្ដាលផ្នែកអាជីវកម្ម Home Education គឺជាស្ថាប័នអប្រົມផ្នែកអាជីវកម្មឯកជនមួយដែលបាន ត្រូវបានបង្កើតឡើងកាលពីឆ្នាំ2019មកទល់នឹងពេលបច្ចុប្បន្នមានរយៈពេល3ឆ្នាំមកហើយសម្រាប់ម្ចាស់អាជីវកម្មដែលចង់អភិវឌ្ឍបន្ថែមនៅចំណេះដឹងនៅក្នុងការបើកដំណើរការពង្រឹងនិងពង្រីកអាជីវកម្មជាដើមដែលកម្មវិធីសិក្សាទាំងនេះគឺរៀបចំបង្រៀននិងបណ្ដំបណ្ដាលជាមួយនឹងគ្រូឧទ្ទេសល្បីល្បីដែលមានចំណេះដឹងនឹងបពិសោធន៍ស៊ីជ្រៅនៅក្នុងវិស័យធុរកិច្ចនិងពាណិជ្ជកម្មសម្រាប់សាខាធនទូចនិងមួយជុំនៅកម្ពុជា